ចាសសូមគោរពជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះផងដែរខ្ញុំលើកយកព័ត៌មានមួយមកជម្រាបជូនទៅកាន់បងប្អូនប្រិមិត្តទាំងអស់គ្នាបានជ្រាបផងដែរចាសគឺមានចំណងជើងថាជួយសារផងរកឃើញអ្នកបោកប្រាស់តាមរយៈការទេមកប្រាប់ថាឆ្នាំរង្វាន់ Power Bank ឬក៏ឆ្នាំបាយអគិសនីចាសអញ្ចឹងមុននឹងចូលទៅដល់អត្ថបទរបស់យើងចាសសូមបងប្អូនកុំភ្លេចជួយចុច Subscribe លើ Channel នាងខ្ញុំម្នាក់មួយផងណាចាសដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃពី Channel នាងខ្ញុំផងដែរចាសអញ្ចឹងដើម្បីកុំឲ្យខាតពេលវេលាយូរចាសសូមតាមដានជាមួយនាងខ្ញុំទាំងអស់គ្នាចាសខេត្តកំពង់ធំក្រុមហ៊ុនចាស Duvera Kitchen ចាស Cambodia ដោយសង្ស័យគ្មានច្បាប់អនុញ្ញាតឲ្យប្រកបអាជីវកម្មត្រូវបានប្រជាពលរដ្ឋប្តឹងសមត្ថកិច្ចថាក្រុមហ៊ុនរៀបជាអន្តៈខលតាមទ្រព្យសម្បត្តិប្រាប់ថាពួកគាត់ត្រូវរង្វាន់ Power Bank ដើម្បីបញ្ឆោតឲ្យប្រជាពលរដ្ឋចូលមកកន្លែងទីតាំងរបស់ខ្លួនងាយស្រួលបង្ខំឲ្យទិញសម្ភារៈដែលមានតម្លៃចាប់ពី300ដុល្លាររហូតទៅដល់1000ដុល្លារបន្ទាប់ពីទទួលបានព័ត៌មានពីប្រជាពលរដ្ឋនៅរសៀលថ្ងៃទី5ខែវិច្ឆិកាឆ្នាំ2018ព្រះរាជអាជ្ញាអមសាលាដំបងខេត្តកំពង់ធំនិងលោកអធិការក្រុងស្ទឹងសែនចាស់បានដឹកនាំកម្លាំងទៅពិនិត្យទីតាំងក្រុមហ៊ុន Duvera Kitchen Cambodia ចាស់សន្តាគារដំរីជាន់ខ្លាវ៉ាមាសជាន់ទី1ចាស់ស្ថិតនៅភូមិដំរីជាន់ខ្លាសង្កាត់ដំរីជាន់ខ្លាក្រុងស្ទឹងសែនខេត្តកំពង់ធំចាស់ក្នុងពេលនោះសមាជិកក៏បាននាំនារីដែលជាបុគ្គលិកក្រុមហ៊ុនចំនួន7នាក់មកសួរនាំនៅស្នងការដ្ឋាននគរបាលខេត្តកំពង់ធំផងដែរចាស់បើតាមជនរងគ្រោះម្នាក់ជាមន្ត្រីរាជការបានរៀបរាប់ថានៅថ្ងៃកើតហេតុមានក្រុមហ៊ុនឌូចាឌូវេរ៉ាគីតឆេនកម្ពុជាបានទូរស័ព្ទប្រាប់ថារូបគាត់ត្រូវរង្វាន់ថ្មបញ្ចូលទូរស័ព្ទហើយគាត់មកទទួលយកទៅចាយកនៅទីតាំងចាលក់សម្ភារៈនេះស្ថិតក្នុងសន្តាគារយ៉ាងស្ងាត់ស្ងាត់ក្នុងបន្ទប់តូចដែលមិនបានបើកចំហជាសាធារណៈម៉ាស៊ីនម៉ាស្សាខ្នងបំពង់ចម្រោះទឹកស្អាតឆ្នាំងបាយជើងក្រានចារួមទាំងថ្នាំមួយចំនួនដែលផលិតទាំងចាផលិតផលទាំងនេះមានសរសេរលាយឡំគ្នាខ្លះជាភាសាជប៉ុនខ្លះភាសាអង់គ្លេសខ្លះភាសាចិនតែបុគ្គលិកប្រចាំការបានប្រាប់ថាជាផលិតផលរបស់អាមេរិកកាំងទាំងអស់ប្រពន្ធដែលបន្តថាលុះមកដល់ចាគេបាននិយាយរៀបរាប់ពីផលិតផលផ្សេងផ្សេងជាហូរហែបន្ទាប់មកក៏បានឲ្យជន់រងគ្រោះដេកលើចាផ្ទាំងម៉ាសាដេកលើផ្ទាំងម៉ាសាចាដើរដោយចរន្តអគ្គិសនីចាក្រោយមកក៏បានយកសញ្ញាឆ្នោតជាចរន្តសញ្ញាឲ្យចាប់ឆ្នោតដើម្បីទទួលរង្វាន់ធំក្រោយពីចាប់ហើយក៏ស្រាប់តែបុគ្គលិកក្រុមហ៊ុននាំគ្នាហូរត្រេកអរនឹងការត្រូវរង្វាន់ធំដែលមានតម្លៃជាង2000ដុល្លារតែត្រូវបានបញ្ចុះតម្លៃត្រឹមតែជាង1000ដុល្លារខណៈពេលដែលត្រូវរង្វាន់មានបុគ្គលិកដើរតួសម្ដែងចាដាតួសម្ដែងជាទូរស័ព្ទទៅរាយការណ៍ជូនមេធំរបស់គេនៅភ្នំពេញចាដើម្បីឲ្យមេបញ្ជាក់ថាជនរងគ្រោះជាមនុស្សសំណាងល្អណាស់ដែលត្រូវរង្វាន់បញ្ចុះតម្លៃជាង1000ដុល្លារដើម្បីបង្ខំឲ្យជនរងគ្រោះទិញសម្ភារៈនោះភ្លាមៗដែលជារង្វាន់ដោយមិនទុកឱកាសឲ្យចាពិភាក្សាពីក្រុមគ្រួសារមិនទុកឱកាសឲ្យពិភាក្សាចាពីក្រុមគ្រួសារឡើយតែបើមិនទិញទេបុគ្គលិកទាមទារប្រាក់កក់100ដុល្លារជនរងគ្រោះបានបន្ថែមថាទំនិញទាំងនោះគឺអន់បំផុតដែលលក់បើគិតតម្លៃគឺថោកតែក្រុមបុគ្គលិកក្រុមហ៊ុនប្រ
ើមធ្យោបាយបង្ខំឲ្យទិញដោយមិនចាក់ចេញចាំមិនឲ្យចាក់ចេញទៅណាឬក៏សួរនាំអ្នកណាឡើយសូម្បីតែទូរស័ព្ទក៏មិនឲ្យជន់រងគ្រោះតាក់តងដែរតែបើអត់លុយចាស់បើអត់លុយទិញទេគឺក្រុមហ៊ុននឹងមានលុយឲ្យខ្ចីបន្ថែមទៀតជន់រងគ្រោះបានបញ្ជាក់ថាចម្ពោះឆ្នោតក្រោយពីបានចាប់ចាចាប់បានគឺឲ្យអ្នកចាប់ចុះហត្ថលេខារីឯរង្វាន់មិនបានឲ្យទេគឺបង្ខំឲ្យទិញអីវ៉ាន់ផ្សេងស្នើនឹងតម្លាក់ចាស្មើនឹងតម្លៃទំនិញនឹងដែរដូច្នេះគឺជាល្បិចបោកថ្មីសញ្ញាឆ្នោតគឺត្រូវទាំងអស់គ្មានសញ្ញាណាមិនត្រូវនោះទេបន្ទាប់ពីត្រូវហើយបង្ខំឲ្យទិញអីវ៉ាន់មានតម្លៃស្មើនឹងរង្វាន់ចាដូចនេះមិនចាំបាច់ចាមិនចាំបាច់ចាប់ឆ្នោតអ្វីចាធ្វើអ្វីចឹងបានមកទិញតែម្ដងគឺល្អជាងចាអញ្ចឹងសូមបងប្អូនប្រុងប្រយ័ត្នទាំងអស់គ្នាចាមានល្បិចបោកថ្មីទៀតហើយចាអញ្ចឹងចំពោះព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានស្ដាប់របស់ពុកម៉ែបងប្អូនផងដែរចា